ទឹកទី1 លោកលោកស្រីប្រិមត្តទូរទស្សនិកជនរីករាយទស្សនាទឹកទី1គូប្រដាល់មិត្តភាពអឺហើយយើងហៅអន្តរជាតិក៏បានដែរព្រោះកីឡាករបង្គោលក្រហមគឺកីឡាករបរទេសហើយប៉ុន្តែគាត់គាត់បង្ហាត់នៅស្រុកខ្មែរយើងតាគាត់គាត់ជាជនជាតិបរទេសបាទអញ្ចឹងទស្សនាតែម្ដងអេអាលី 3ទឹកទេ អូផ្ដល់ជូនតែ3ទឹកទេបងប្អូនទស្សនិកជនគឺព្រោះថាពេលវេលាខ្លីអញ្ចឹងទស្សនា3ទឹកជំនួបរវាងកីឡាករអេអាលីហើយនិងទេសសំខាន់សំខាន់គឺជាកីឡាករជើងចាស់ប្រចាំក្លឹបកងពលតូចលេខ70ម្នាក់មួយជើងថែមមួយជើងទៀតសំខាន់លីមិនខ្ចីជើបានកម្ពស់យោងដៃវែងជើងវែងមកកាផ្លេបើនិយាយទៅអាលីមិនទៅហើយអញ្ញាកណ្ដាលបានបញ្ជាឲ្យប្រកួតព្រោះតែពេលវេលាខ្លីតែ3នាទីទេសុំទោសបើ3ទឹកកັບចានមួយសងវិញលីនៅដើរចូលកណ្ដាប់ដៃរបស់កីឡាករទេសសំខាន់អូជួយស្ដាំបានល្អណាស់អត់មានខ្លាចអាលីបាទអាលីកម្ពស់របស់គេខ្ពស់មែនក៏ប៉ុន្តែសំខាន់នៅតែឆ្លៀតបាទសន្លឹងលើសន្លឹងក្រោមមើលចន្លោះប្រហោងវាយចេញបានរហូតលោកគាត់ជើងក្រោមសំខាន់ថយអាលីចូលតិចតិចមួយមួយហក់មកប្រាស់ថយដែរតាមចង្វាក់គូប្រកួតបើសិនជាហក់មកលឿនថយលឿនហក់យឺតថយយឺតមានឱកាសចូលណែម្នាក់មួយជើងទេបាទមិញមិញនេះចំនួនអ្នកទស្សនាតាមផេករបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ឃើញថាធ្លាក់ចុះច្រើនដល់ឃើញកីឡាករបារាំងមកវាយជាមួយកីឡាករខ្មែរចាប់ផ្ដើមចំនួននៃការទស្សនារបស់បងប្អូនកាន់តែច្រើន1 2វេស្ដាំទោះវាយដល់មិនបល់ក៏ទេសសំខាន់នៅតែព្យាយាមដែរអាលីដើរចូលអាលីអូសជើងស្ដាំទៅតែម្ដងយូមើលសំខាន់ឆ្មក់មួយមួយហើយក៏ចាប់ផ្ដើមថយរកកន្លែងសុវត្ថិភាពត្រួតស្ដាំអាលីអាលីលូកឆ្វេងទេសសំខាន់ក៏ឆ្វេងឆ្វេងគាត់ឆ្វេងថែមទៀតត្រួតសងពីរជើងសងបានទៅវិញមួយជើងខាន់តរអាលីថយដើរចូលទៅវិញអាលីលូកឆ្វេងសំខាន់បីស្ដាំអីយយចាប់សវ៉ាបាទសវ៉ាចាប់កប៉ុន្តែសំខាន់បានប្រាស់ថយទាន់សភាពការសំខាន់រៀងបាទឡើងសាច់តិចមួយរយៈនេះអូយយមួយជើងរបស់អាលីសូស្រួយស្រាប់សំខាន់ណាស់បាទព្យាយាមទាត់សងវិញដែរតែទម្ងន់ជើងដោះដូរជាមួយនឹងអាលីអត់បានទេចាប់ទឹកទី1ប្រិយមិត្តទូរទស្សនិកជនរីករាយនៅទស្សនាការប្រកួតគូប្រដាល់រវាងកីឡាករអេអាលីហើយនិងទេសសំខាន់ទឹកទី2បន្តនេះគឺជាជំនួបប្រដាល់គុណខ្មែររវាងកីឡាករបរទេសបាទប៉ុន្តែគាត់មកធ្វើការវឹកហាត់នៅជាមួយនឹងលោកអេវូថងទើបតែបានរយៈពេល2ខែទេក៏ប៉ុន្តែគាត់មានគេហៅថាដងពីកំណើតមកខ្លះខ្លះហើយដែរអញ្ចឹងការវឹកហាត់2ខែកន្លងមកនេះឃើញថាបានគេហៅថាទទួលបាននៅបទពិសោធន៍ច្រើនដែរសម្រាប់អាលីអាលីថ្ងៃនេះមកប៉ះជាមួយនឹងកីឡាករទេសសំខាន់ចាំមើលមើលតើជួបគ្នា3ទឹកសំខាន់ឈ្នះឬក៏អាលីចេះប្រាកែងធាក់ថែមហើយគេមិញមិញនេះបានសាកសួរថាគេមកពីប្រទេសហូឌីស្ថានហូឌីស្ថានអត់ទៅស្គាល់ដែរបាទប្រទេសច្រើនពេកហូឌីស្ថានយើងមើលបាទទាត់ស្ដាំវែងថែមទៅលើសំខាន់ទាត់ក្រោមក៏ប៉ុន្តែអាលីនៅតែជាបក់ទាត់ចូលក្លាក់ជើងសំខាន់ដើរចូលទាត់ក្រោមវិញប៉ះកែងដៃលូកវែងញែកញែកឃុំក្រែងមានឱកាសអង្គការបដូរកែងហើយនឹងកណ្ដាប់ដៃស្ដាំរបស់គេសំខាន់បដូរស្ដាំដៃអាលីអោបជាប់អាលីយោសំខាន់ទាត់ឆ្វេងលីដើរចូលទឹកឆ្វេងមកជើងសងវិញអាលីថែមកណ្ដាប់ដៃសំខាន់ក៏បដូរកណ្ដាប់ដៃចូលកណ្ដាប់មុខកាប់ចានមួយអាលីអូបាទជើងនេះលើកផុតវេហាបាទលើកបានខ្ពស់មែនតើនេះហាត់តែ2ខែទេណាបើឡើងមួយឆ្នាំអីមិនដឹងថាយ៉ាងម៉េច1 2ដល់ហើយកែងមួយអូយអូយកែងបកបានមួយកែងទៀតគណៈដែលទេសសំខាន់ក៏បដូរកណ្ដាប់ដៃស្ដាំវាយមកលើផ្ទៃមុខទាត់មួយជើងចូលក្លាក់ជើង ខាន់កាប់ចានបានត្រឹមតែពាក់កណ្ដាលខ្លួនទេកែងហើយនៅជង្គង់បិទបាំងណែកណ្ដាប់ដៃស្ដាំទាត់ឆ្វេងថែមទៀតបានល្អណាស់សំខាន់អាលីដើរចូលរកឱកាសសងអាលីខាវឆ្វេងពីចម្ងាយកាប់ចានមួយជើងទៀតចូលកញ្ចឹងកថែមកណ្ដាប់ដៃចាប់អោបរៀងខ្លួនអូយអាលីជើងធ្ងន់ណាស់បាទកុំប្រហែលអសោះសំខាន់តែប្រហែលប្រហោងបាត់ឥឡូវហើយកញ្ចឹងកមួយជើងមួយជើងនេះមកមិនធម្មតាទេតពួកចូលកញ្ចឹងកពេញស៊ុបបឹបនឹងការបាទពុកហ៊ីតហ៊ីតឥឡូវហើយទាត់ឆ្វេងចូលដើមទ្រូងថែមមួយជើងទៀតសំខាន់មកហើយមួយជើងស្ដាំចូលអត់ចុះទេរងជាប់កណ្ដាប់ដៃឆ្វេងស្ដាំរបស់សំខាន់អាលីកំពុងតែព្យាយាមអូយពិតជាមិនធម្មតាសំខាន់ពិបាកការចូលគៀកវាយបន្តិចដោយសារអាលីបាទឃើញថាខ្ពស់បានទាំងព្រមជើងដៃគេថាវែងវែងកណ្ដាប់ដៃវាយពីម៉ាយអត់ចុះវាយមិនចូលលោកឆ្វេងឲ្យឃុំទាត់ក្រោមប្រើជើងស្រាលទេសំខាន់អាលីដើរចូលខាន់មើលជើងក្រោមកັບចានមួយទៀតចូលហើយពេលលាទឹកទី2បាទចង់អស់ហើយអស់ល្មមអើយមើលសំខាន់វាយម្ដងម្ដងបាទទឹកទឹកទ្រូងមែនទេដោយសារវាយអត់ចូលបាទឃើញថាអត់ហ៊ាននៅគៀកឥឡូវនេះរៀងរងចាំទស្សនានៅទឹកទី3ដែលជាទឹកប្រាច់ព្រាត់រដូវកាលថ្មីពីឆ្នាំទៅថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2លុយសុទ្ធ20លានរៀលឆ្នាំទៅថ្មីដល់បុគ្គលសញ្ញាផ្កាឈូក2គឺជាឱសថជួយសុខភាពធ្មេញរបស់លោកអ្នកឥឡូវនេះយើងរីករាយបន្តទស្សនាទាត់បំពុកស្មងប្រើកណ្ដាប់ដៃស្ដាំរៀងខ្លួនទាត់ស្ដាំថែមបានមួយជើងទៀតអូធាក់ទុតស្ដាំបាសកែងដៃរបស់កីឡាករទេសសំខាន់ខៅស្ដាំម្ដាយចូលមកលើអាលីអាលីលោកសំខាន់វាយផ្ដាំសោយទុតកាប់ចានវ៉ាវទឹកចុងក្រោយហើយហើយក៏ជាឱកាសនៃការដោះដូរមកទម្ងន់ដៃកិនគេហៅថាទម្ងន់ដៃកែងជង្គង់ជើងមួយជើងឆ្វេងថែមសងស្ដាំទៅវិញក៏ទម្ងន់ជើងធ្ងន់ធ្ងន់មួយជើងរបស់អាលីសំខាន់ទាត់សងអាលីចូលបដូរអើណែដៃស្ដាំរៀងខ្លួនអាលីថែមបានជើងស្ដាំមួយជើងទៀតធាក់មួយជើងទៅលើទេសសំខាន់សំខាន់ចូលគៀបបីស្ដាំបានម្ដាយថែមមួយជើងទៀតអាលីចាប់របូតទៅវិញងាន់ជុចជង្គង់អាលីឡៃហ៊ានចូលគៀកដែរអាលីមើលទៅសំខាន់ឆ្មក់មួយមួយគាត់បានល្អចឹងអត់សូវហ៊ានមកក្បែរដែរទេបើសិនជាអាលីបច្ចេកទេសខ្ពស់អាលីអាចអីយ៉ាកណ្ដាប់ដៃបដូរនឹងទម្ងន់ជើងស្ដាំខៅឆ្វេងម្នាក់ម្ដាយឆ្វេងថែមទាត់ឆ្វេងសងអាលីឆ្វេងសំខាន់ស្ដាំហើយឆ្វេងអូយដោះដូរទៅទម្ងន់ដៃស្ដាំរបស់ទេសសំខាន់លោកឆ្វេងវាយស្ដាំសងទៅវិញដល់ចូលទាត់ក្រោមហើយចូលដល់ទេនៅទៅខ្ញុំចូលខៅឆ្វេងហើយស្ដាំរបស់ទេសសំខាន់អាលីទាត់ក្រោមសំខាន់មកហើយអាលីទាត់ក្រោមសំខាន់បាទប្រូកណ្ដាប់ដៃហើយក៏ទាត់ឆ្វេងបានមួយជើងទៀតទាត់រៀងខ្លួនហើយពីចម្ងាយប្រាស់ថយយ៉ាងលឿនសំខាន់ខៅស្ដាំអាលីកັບចានឡើងអត់ផុតលោកឆ្វេងទាត់ស្ដាំថែមទៀតធាក់លុកស្ដាំម្ដាយវិញបាទខៅពីចម្ងាយតែម្ដងម្ដាយចូលអត់ចំចំណុចសំខាន់ទាត់ក្រោមធាក់មកជើងសងទៅវិញនៅតែព្យាយាមដើរចូលសំខាន់ប៉ុន្តែអាលីបាទឆ្មក់ណែស្ដាំឆ្វេងរបស់សំខាន់ងូតជើងឆ្វេងចោលទៅហើយពីចម្ងាយកណ្ដាប់ដៃវាយចូលដល់អាជើងឆ្វេងនេះក៏មិនដល់ទៅទៀតបានពីរដៃម្ដាយមួយជើងទាត់ឆ្វេងសងវិញចូលគៀកលូកឆ្វេងចូលអោបរៀងខ្លួនចាប់កាច់ទៅមើលមើលណាបោះជង្គង់បានមុនជង្គង់ស្ដាំរបស់អាលីចប់ទឹកទី3បាត់ទៅហើយអញ្ចឹងបន្តិចទៀតពុកម៉ែបងប្អូននឹងបានជ្រាបនៅលទ្ធផលជំនួបរវាងកីឡាករអេអាលីហើយនឹងទេសសំខាន់បាទនេះលទ្ធផលបង្គោលក្រហមយឺអេអាលីបាទឈ្នះបង្គោលខៀវទេសសំខាន់ដោយពិន្ទុ